ចាជំរាបសួរបងប្អូនផងដែរទាំងអស់គ្នាថ្ងៃនេះខ្ញុំមានព័ត៌មានមួយទៀតតកតងទៅនឹងបញ្ហាចុកខ្សោយកាសស្ដាប់ចាអឺដោយសារមកយកនោះមានពីបែកមកច្រើនពាក់ព័ន្ធទៅនឹងប្រទេសកម្ពុជាយើងផងហើយនិយាយទៅមានបញ្ហាច្រើនពាក់ព័ន្ធនឹងបញ្ហាវិជ្ជាក៏ស្ដាប់អត់សូវបានទាំងវ័យក្មេងក្មេងៗនៅក្នុងការច្រើនដែរ ចឹងយើងទៅខ្ញុំមានព័ត៌មានដោយសារពួកយើងបានបើកក្រុមហ៊ុនថ្មីមួយឈ្មោះថា Advanced Hearing Center ជាក្រុមហ៊ុនមួយដែលយកចិត្តទុកដាក់និងផ្ដោតទៅលើឧបករណ៍ជំនួយការស្ដាប់ជាឧបករណ៍ដែលទំនើបដែលឆ្លាតដែលមានគុណភាពខ្ពស់និយាយទៅ brand នោះនៅលើពិភពលោកដែលណាក៏ស្គាល់ដែរអញ្ចឹងចង់ប្រាប់បងប្អូនទាំងអស់គ្នាថាសម្រាប់ដែលអង្គពូមីងយីតានឹងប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 ្អូនទាំងអស់ដែលមានបញ្ហាចុកខ្សោយការស្ដាប់អាចតកតមើលខាងពួកខ្ញុំបានដើម្បីពិគ្រោះយោបល់ដែលអត់គិតថ្លៃធ្វើការតេស្តវិជ្ជាពិនិត្យដោយអត់គិតថ្លៃហើយនឹងអាចសាក់លបងពាក់កាសចំនួនវិជ្ជាសាក់លបងបានដែលអត់គិតថ្លៃអញ្ចឹងនេះជាព័ត៌មានពិសេសនិងថ្មីដែលល្អបំផុតសម្រាប់បងប្អូនទាំងអស់គ្នាដែលអាចសាក់លបងបានគ្រប់វ័យហើយព័ត៌មានផ្សេងផ្សេងទៀតអាចទទួលពួកខ្ញុំបានតាមរយៈលេខទូរស័ព្ទខាងក្រោមពួកខ្ញុំនឹងត្រាប់លេខទូរស័ព្ទនៅខាងក្រោមនេះនឹងហើយមានបញ្ហាអីដែលអត់យល់ឬក៏ចង់ពិគ្រោះយោបល់មុនពេលអញ្ជើញមកអាចទទួលតាមលេខទូរស័ព្ទនឹងបានចា៎ហើយច្រើនពួកគាត់អត់ដឹងថាការតិចនេះជាអីទៅការតិចនឹងបែបណាតើវាមានសមត្ថភាពជួយអីគាត់បានខ្លះហើយជំងឺធ្លាក់ចុះការស្ដាប់នឹងជាជំងឺបែបម៉េចយើងត្រូវការពារវាធ្វើម៉េចត្រូវធ្វើម៉េចជាមួយវាអញ្ចឹងព័ត៌មានរបស់អាចតកតមកតាមលេខទូរស័ព្ទខាងក្រោមហើយធ្វើការពិគ្រោះយោបល់ពិនិត្យនិងសាក់លបងប្រើប្រាស់កាសត្រជាដោយឥតគិតថ្លៃអញ្ចឹងនេះជាព័ត៌មានពិសេសមួយសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាអាចចេញមកសាក់លបងនៅទីតាំងរបស់យើងខ្ញុំអញ្ចឹងពុកម៉ែទាំងអស់គ្នាអាចតាក់ទងទៅតាមលេខទូរស័ព្ទខាងក្រោមដើម្បីផ្ដល់ព័ត៌មានលម្អិតជូននិងស្វែងយកបន្ថែមអ្វីទៅជាកាសជំនួយត្រជាណ៎ឯងព័ត៌មានចុងក្រោយខ្ញុំចង់ជម្រាបជូនថាក្រុមហ៊ុនពួកខ្ញុំជាក្រុមហ៊ុនដែលមានដែលបានទទួលសិទ្ធិពីក្រុមហ៊ុនធំនៅសិង្ហបុរីបានបើកសាខានៅស្រុកខ្មែរយើងដើម្បីបម្រើនៅសេវាកម្មពាក់ព័ន្ធនឹងឧបករណ៍ជំនួយវិជ្ជាដែលអាចជួយប្រជាពលរដ្ឋយើងបានច្រើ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 នមែនទែនចា៎អរគុណជម្រាបលាបាយបាយ